អង្គធ្វើផងឯងឯងក៏ចង់មកឆ្កែវិកាចអើឯងចង់មកដែរតែវិកាច នេះនេះ ឯងមានដែរទៅមកទៅ ហើយទៅមក ទៅមកទៅ អញទៅមកបាយ អញចង់មកដែរមក បាយមក ចានេះញ៉ៃញ៉ៃមកឯងចង់មកហើយមកទៅ អញទៅបាយមកបាយមកចាំមកដល់ដល់ អញ ចុះ ទៅមក នេះ មកឯង នេះ ចាល នេះ Sorry, sorry. អញទៅមកអញទៅមកជួយមក នេះ អីជួយតនេះតែហ្នឹងអញទ្រាំមើលឯងយូរដែរហ្នឹង ខ្ញុំញ៉ៃមកអញមិនតែមក តែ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  អញលេងអត់ដល់ បាទខ្ញុំញ៉ៃញ៉ៃមកឯងលេងមិនតែលេងតែឯងមក អញលេងមិនតែមិនតែ អញចង់ឯងមិនធ្វើឯងឯង បាយមុនបាយមុនយោ នេះ អូអញញ៉ៃញ៉ៃមកកុំសាមអញតែចាត់ បាយចំមាត់ហើយ អញចប់មកហើយ ណាមក ចានេះវាអីដែរនេះ អញ បែកចប់មកហើយ ណាមកហេ នេះ មកហេមកមក ញ៉ៃបាយនេះ បាយមក ញ៉ៃបាយនេះ ទៅ អើអូយអូយញ៉ៃទៅអូណា កុំញ៉ៃមក អត់ផងឬបានហើយ ទីមិនតែដល់ ដោយអ្នកទាំងអស់គ្នាបានឃើញចឹងបាទបន្ទាប់ពីថតហើយគឺថាសក់ម្នាក់ម្នាក់គឺថារឿងកជ្រឹះហ្មងតែសំណាងគឺថាពួកខ្ញុំមានឈុតសាប៊ូ Yuwell ប្រើប្រាស់គឺថាល្អមែនតើ នេះគឺជាសាប៊ូកក់សក់ Yuwell ដែលយើងមានសាប៊ូកក់សក់ Yuwell សេរីចាស់និងសាប៊ូកក់សក់ Yuwell សេរីថ្មីអត្ថប្រយោជន៍សាប៊ូសេរីចាស់និងសាប៊ូសេរីថ្មីគឺថាមិនចាញ់គ្នាទេឈុតសាប៊ូ Yuwell សេរីចាស់ជួយឲ្យសក់របស់យើងទន់អលាស់អាឡងមានទម្ងន់ជួយបំបត្តិសក់ជ្រុះជួយបំបត្តិអង្គេនិងបែកចង់ជួយជាបាសក់ខូចធ្វើឲ្យសក់របស់យើងទន់រលោងនិយាយវាថាប្រើភ្លាមសក់ទន់រលោងភ្លាមហ្មងហើយសាប៊ូកក់នឹងមិនទន់សក់ Yuwell សេរីថ្មីសម្រាប់បងប្អូនដែលគាត់មានបញ្ហាសក់ប្រេងណាគឺថាល្អមែនតើហ្មងជួយពន្លឿនការលូតលាស់នៃសក់របស់យើងជាងមុន4ដងគឺថាសក់របស់យើងដោះលឿនមែនតើហ្មងអ្នកទាំងអស់គ្នាធ្វើឲ្យសក់របស់យើងទន់រលោងជាងសាប៊ូដទៃ2ដងហើយអ្វីដែលពិសេសការពារជ្រុះសក់និងសក់ខូចការពារពន្លឺថ្ងៃ UV ដែលធ្វើឲ្យសក់របស់យើងស្ងួតបែកចុងហើយក៏ព្យាបាលសក់បែកចុងសក់ខូចបន្ថែមភាពចាញ់ចាំងសក់មានសុខភាពល្អសក់មានទម្ងន់សាប៊ូកក់និងមន្ទិនសក់ UV គឺថាល្អប្រាមែនតើបងប្អូនដែលចង់បានសាប៊ូកក់និងមន្ទិនសក់ UV ណាអាចរកទិញបានតាមផ្សារតាមតូបលក់ងឹកអូបគឺថាមានលក់ទាំងអស់ហ្មងឬក៏បងប្អូនអរគ្នាអាចទំនាក់ទំនងទៅកាន់ page Yuwell Cambodia បានដែលខ្ញុំមិនសិននៅខាងលើណា។